បាទជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាថ្ងៃនេះខ្ញុំសូមធ្វើការណែនាំបង្ហាញកន្លែងលក់ម្ជូរលក់ម្ជូរក្រឡុកកែងផ្សារដេប៉ូបាទនេះកែងមែនណាលោកអ្នកអញ្ជើញមកពីស្តុបផ្សារដេប៉ូជិះត្រង់មកមុខផ្សារដេប៉ូដល់កែងនេះខាងស្ដាំដៃរួចបត់ឆ្វេងប្រឹបមកដល់ផ្លែតនេះកន្លែងលក់ម្ជូរបាទនេះម្ជូរគាត់តូបតូចល្មមទេប៉ុន្តែមានគ្រប់មុខមានណែមមានផ្លែម៉ាក់ប្រាំងម៉ាក់ប្រេងមានពុទ្រាមានជម្ពូមានអំពិលជូរកន្ទួតកលឹងតឹងអីអានេះផ្លែស្អីចេះអត់ស្គាល់ទេអាផ្លែគេមួយហ្នឹងអូបង្ខប់បារាំងអូនេះយើងចូលខាងលើគឺជាផ្លែឈើស្រស់ខាងក្រោមនេះមានម្ជូរមួយមានម្នាស់មានម្កាក់ម្កាក់នេះម្កាក់ញ៉ាំតែគ្រាប់កាក់ខ្ចីពេកគក់ស្វាយក្របែកចេកខ្វិតអាយ៉ានឹងមាននេះខាងក្រោមនេះគឺជាគ្រឿងជ្រលក់គ្រឿងជ្រលក់ហ្នឹងមានទឹកមានស្ងួតមានលីងបាទមានម្ទេសលោកអ្នកអញ្ជើញនេះអូច្រើនមុខរបស់គេដែរណានេះអត់ទូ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 ចនិងខាងក្រោមនេះយើងមានរបស់ត្រាំជូជូរបស់នេះស្រក់ទឹកមាត់បាទនេះខ្ញុំថតនេះស្រក់ទឹកមាត់បាត់ហើយបាទនេះជូររលុកអូនៅខាងលើនេះគាត់មានត្រៀមរួចជាស្រេចមួយប្រអប់ទូទូចបាទទូទូចសម្រាប់ភ្ញៀវមកទិញមានលៀមនេះមាន logo របស់ធនាគារនេះនេះអ្នកលក់អ្នកលក់ស្រស់ស្អាតញញឹមស្រស់ញ៉ាំម្ជូររួចក៏នឹងឃើញអ្នកលក់ម្ជូរអេអត់ទេញ៉ាំម្ជូររួចនឹកឃើញម្ជូរទៀតអូមើលពីខាងនេះអ្នកផ្លែឈើបាទនឹងគាត់កំពុងតែចិត្តត្រាំអនាម័យល្អតម្លៃសមរម្យរសជាតិឆ្ងាញ់អូគាត់មានសភាសិទ្ធប៉ុនគាត់ដែរណាហេមានឃ្លាមានសភាសិទ្ធទេអូម្ជូរថ្មីម្ជូរស្រស់ម្ជូរឆ្ងាញ់នឹងលក់មិនដែរក្មួយកន្លែងហ្នឹងលក់ពី3000ឡើងលក់ពី3000ឡើងមួយកញ្ចប់បាទឃើញមានក្រុមផាន់ដាមានអីមកបញ្ចប់ទូហែណាមានតាមអែមានបាវណាមានក្រែអូមានវ៉ាវណាវមានក្រែបមានវិញមានអីកំងផ្ញើទៅភ្លាមបាទម្ជូរនេះស្រក់ទឹកមាត់ហើយឯណាលេខគណៈដំណងអត់ទាន់ឃើញនៅខាងណាអូនេះនេះអូឆ្លើយមកឆ្លើយមក087 88 89 86អូ088 087 88 89អូម្ដងទៀត087 88 89 86 Telegram ណាអូនេះ logo របស់គាត់បាទអូនេះអរគុណម៉ួយបេះដូងអីហាអរគុណម៉ួយបេះដូងអេមដែរណាបាទមាន Telegram អញ្ចឹងឆាតតាម Telegram បាទគ្រូលេខដូចបាទ order បានភ្លាមដាក់ផ្លែតបាញ់លុយឲ្យភ្លាមកុំភ្លេចរឿងលុយបាទចុះណែមនេះបានទិញពីខាងណាមកវិញអូបាទលោកអ្នកនេះជាណែមបាត់ដំបងបាទអូណែមបាត់ដំបងខ្ញុំធ្លាប់ភ្លក់ដែរតែឥឡូវមិនសូវស្រួលពោះ បាទអូណែមឆ្ងាញ់ណែមឆ្ងាញ់បាទណែមឆ្ងាញ់បាទឥឡូវយើងមើលពីនេះបន្តិចយើងមើលខាងនេះបន្តិចអារួចយើងបែងចេះមកចំកាច់ជ្រុងនោះ stop មកពោះផ្សារឌីប៉ូត្រង់ផ្លូវត្រឡែងកែងក៏បត់ឆ្វេងខាងស្ដាំដៃផ្លែតបាទក៏ជួបនឹងទូមជូរស្រក់ទឹកមាត់បាទអរគុណច្រើនលោកអ្នកជម្រាបលា។